កម្មវិធីនេះនាំមកជូនលោកអ្នកដោយបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ Gensberg ផលិតដោយជនជាតិអាល្លឺម៉ង់ក្លិនឈ្ងុយលើសពីស្រាបៀរធម្មតា ចា៎ស្វាគមន៍ទស្សនិកជនជាបន្តចា៎យើងងាកទៅចាប់អារម្មណ៍អំពីព័ត៌មានដែលទៅនឹងសហគមន៍កសិកម្មចា៎កន្ទើ2នៅឃុំកន្ទើ2នៅក្នុងនោះឃើញថាខាងបានបើកសន្និសីទចា៎សន្និបាតប្រចាំឆ្នាំលើកដើម្បីជួបជុំរវាងកសិករជាមួយនឹងមន្ត្រីជំនាញកសិកម្មយើងឃើញថាតាមរយៈការរៀបចំនៅសន្និបាតនេះគឺក្រោមការរៀបចំដោយអង្គការទស្សនពិភពលោកនិងអង្គការដៃគូជាច្រើនផ្សេងទៀតនៅក្នុងគោលបំណងដើម្បីបង្ហាញដល់សហគមន៍សមាជិកសហគមន៍និងប្រជាពលរដ្ឋដែលបានយល់ដឹងអំពីអត្ថប្រយោជន៍របស់សហគមន៍កសិកម្មទាំងមុខរបរប្រាក់ភាគហ៊ុនប្រាក់ភាគលាភនិងទុនសហគមន៍ជាដើមលោកស្រីញឹកសកុនចរិយាអភិបាលរងខេត្តបាត់ដំបងបានចាត់ទុកថាការបង្កើតនៅសហគមន៍កសិកម្មនេះគឺពិតជាមានសារៈសំខាន់ណាស់ដែលបាននាំមកនូវអត្ថប្រយោជន៍ជាច្រើនជូនដល់កសិករក្នុងការចងក្រងប្រមូលផ្ដុំកសិករសម្រាប់ផ្ដល់នៅឱកាសប្រកបរបរកសិកម្មអាជីវកម្មសម្រាប់សហគមន៍កសិកម្មការគៀងគរដើមទុនសម្រាប់ពង្រីកមុខរបរហើយក៏ចូលរួមចំណែកយ៉ាងខ្លាំងក្នុងការលើកស្ទួយជីវភាពប្រជាពលរដ្ឋនៅក្នុងសហគមន៍ឲ្យក្នុងការកាត់បន្ថយភាពក្រីក្រផងដែរនៅក្នុងនោះឃើញថាតាមរយៈមន្ទីរជំនាញគឺបានធ្វើយ៉ាងណាឲ្យប្រតិកម្មកសិកម្មគឺទទួលបានទិន្នផលខ្ពស់និងមានគុណភាពសម្រាប់ការផ្គត់ផ្គង់ទាំងក្នុងស្រុកនិងការប្រកួតប្រជែងនៅលើទីផ្សារអន្តរជាតិផងដែរដោយឡែកលោកពៀពួយដែលជាប្រធានសហគមន៍កសិកម្មកន្ទើ2សាមគ្គីបាណន់មានជ័យក៏បានលើកឡើងបញ្ជាក់ពីការប្រឈមមួយចំនួនដែលសហគមន៍បានជួបកន្លងមកគឺថាទៅលើការអនុវត្តផែនការគឺនៅមិនទាន់បានល្អដោយសារតែសមាជិកសហគមន៍មួយចំនួនពុំសូវមានការចូលរួមនិងមិនទាន់មានការយល់ដឹងអំពីគោលការណ៍អត្ថប្រយោជន៍សហគមន៍កសិកម្មបទពិសោធន៍និងចំណេះដឹងជំនាញទំនាក់ទំនងលើទីផ្សារនៅមានកម្រិតហើយខ្វះដើមទុននិងមធ្យោបាយដឹកជញ្ជូនសម្រាប់ប្រមូលទិញកសិផលរបស់សមាជិកដែលផលិតបាននិងការខ្វះដើមទុនពង្រីកមុខរបរបន្ថែមនៅក្នុងនោះក៏មានការសំណូមពរដល់អង្គការដៃគូជាពិសេសគឺមន្ទីរកសិកម្មខេត្តបាត់ដំបងអាជ្ញាធរមូលដ្ឋានគឺជួយពង្រឹងនិងគាំទ្រដល់សហគមន៍ទាំងសម្ភារៈនិងថវិកាក្នុងការស្វែងរកទីផ្សារការកែច្នៃផលិតផលកសិកម្មនិងបច្ចេកទេសកសិកម្មការផលិតពូជការប្រើប្រាស់ជីថ្នាំការថែទាំសត្វនិងតម្រូវការផ្សេងៗទៀតទៅតាមលទ្ធភាពផងដែរចា៎បាទអរគុណបាទទស្សនិកជនឥឡូវនេះសូមងាកទៅចាប់អារម្មណ៍ព័ត៌មាននៅឯខេត្តព្រះវិហារវិញបាទគឺមានសេចក្តីរាយការណ៍ពីលោកដរុនឃើញថាលោកជំទាវដែលជារដ្ឋលេខាធិការក្រសួងការពារជាតិនឹងបានអញ្ជើញចុះទៅសំណេះសំណាលជួបជាមួយនឹងយោធានារីនៅឯខេត្តព្រះវិហារបាទចង់ដឹងថាតើនៅក្នុងពិធីសំណេះសំណាលមានសារសំខាន់អ្វីខ្លះខ្ញុំបាទនឹងជម្រាបសួរទៅលោកច័ន្ទដរុនបន្ថែមបាទជម្រាបសួរលោកច័ន្ទដរុនបាទសូមជម្រាបសួរលោកគង់កំណាក់និងកញ្ញាស្រីពៅនិងទស្សនិកជន GMC ទាំងអស់បាទជម្រាបសួរបាទចាលោកដារុននៅក្នុងពិធីសំណេះសំណាលនេះជាសារសំខាន់ក្នុងពិធីនេះតើមានអ្វីខ្លះទៅចាបាទនៅក្នុងពិធីសំណេះសំណាលថ្ងៃ13កុម្ភៈពីព្រឹកមិញនេះនៅវេលាម៉ោង8ព្រឹកគឺលោកជំទាវដាំដារីនីជារដ្ឋលេខាធិការនិងជាប្រធានក្រុមការងារ Gender របស់ក្រសួងការពារជាតិកញ្ញាស្រីពៅចា៎ដែលអមដំណើរដោយជាមួយនឹងឯកឧត្តមនាយឧត្តមសេនីយ៍សុំសំណាងអគ្គនាយកដ្ឋានប៉ុស្តិ៍ស្វៀរញ្ញវត្ថុក្រសួងការពារជាតិបាទហើយនៅអនុរដ្ឋលេខាធិការបានចុះសួរអ្នកជំងឺជាយោធានៅមន្ទីរពេទ្យសម្ដេចតេជោហ៊ុនសែនតអែនខេត្តព្រះវិហារបាទក្នុងនោះលោកជំទាវបានពំនាំនៅអំណោយរបស់លោកឧបនាយករដ្ឋមន្ត្រីទៀមបាញ់ជារដ្ឋមន្ត្រីក្រសួងការពារជាតិផងហើយនឹងការសួរសម្ដេចទុកពីសម្ដេចអគ្គមហាសេនាធិការនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ាឌីហ៊ុនសែនផងបាទនៅក្នុងនោះលោកជំទាវលោកសប្បាយចិត្តណាស់ដែលបានឃើញយុទ្ធនារីរបស់កងពលធំលេខ3បាទប្រចាំនៅបរភូមិទី1នេះលោកពងវណ្ណៈបាទក្រោយពីចេញមន្ទីរពេទ្យទៅបានលោកជំទាវដាំដារនីបានទៅសួរសុខទុក្ខដល់យុទ្ធនារីតែម្ដងបាទនៅក្នុងកងពលធំអន្តរាគមន៍លេខ3បាទខ្ញុំសូមជម្រាបថាយុទ្ធនារីរបស់កងពលធំលេខ3ដែលមាន3កងពលតូចចំណុះនោះបានមកជួបជុំគ្នាជាមួយលោកជំទាវដាំដារនីនិងលោកជំទាវអនុរដ្ឋលេខាធិការម្នាក់ទៀតហើយនឹងឯកឧត្តមសុំសំណាងបាទជួបជាថវិកាជាអំណោយដើម្បីនៅក្នុងធ្វើពិធីនេះគឺជា
ជាgender របស់នារីណាបាទថ្ងៃទីវាអន្តរជាតិថ្ងៃ8មីនាខាងមុខនេះក៏ប៉ុន្តែបើហេតុផលធ្វើបុណ្យថ្ងៃនេះដោយសារលោកជំទាវលោកត្រូវដើរចុះទៅខេត្តផ្សេងទៀតលហើយលោកជំទាវនឹងនាយឧត្តមសេនីយ៍សុំសំណាងនេះបាទចុះមកសម្រាប់ពុកទី1មុនបាទពីព្រោះទៅចុះសួរសុខទុក្ខច្រើនណាស់សិតទៅយុទ្ធនារីយើងឃើញរូបភាពខ្លះហើយបាទយុទ្ធនារីក៏លេខ3បាទសិតទៅនារីបាទគេថាមានរហូតដល់71នាក់នោះបាទហើយសិតតែបញ្ញវន្តបាទសិតតែអ្នកមានបានរៀបពោះនៅក្នុងនោះដែរឯកឧត្តមស្រីដឹកក៏បានធ្វើសង្ឃរថាស្វាគមន៍លោកគង់ណៈជូនដល់ជំទាវដាំដារនីនឹងជារដ្ឋលេខាធិការក្រសួងការពារជាតិនឹងបាទនៅការសម្ដែងសម្ដាននឹងលោកជំទាវបានរាយរាប់ពីព្រឹត្តិការណ៍នយោបាយបច្ចុប្បន្ននៅភ្នំពេញកន្លងមកហើយស្នាដៃរបស់សម្ដេចព្រះមហាក្សត្រជោបានធ្វើអ្វីខ្លះកន្លងមកហើយនេះបាទហើយនៅក្នុងលោកដារុននៅក្នុងឱកាសជួបសម្ដែងសម្ដាលនឹងដែរយុធានារីយើងមានបានសំណូមពរអីខ្លះទៅដល់លោកជំទាវដាំដារនីទេបាទឃើញប្រធានក្រុមរបស់យុទ្ធនារីឡើងថ្លែងសក្ការៈថាដើម្បីអរគុណដល់លោកជំទាវហើយក៏មិនមានសំណូមពរច្រើនទេក៏ប៉ុន្តែមានសំណូមពរមួយពីរដែរគឺថាយុទ្ធនារីចង់រៀនចង់រៀនផ្នែកមុខវិជ្ជានៅខាងក្រសួងការពារជាតិនៅបានថែមហើយសូមឲ្យសំណូមពរថាបច្ចុប្បន្ននេះ gender នៅប្រទេសកម្ពុជាយើងសូម្បីតែយោធានិងនគរបាលក៏មានច្រើនដែរបាទហើយយើងព្រឹកមិញបានឃើញលោកជំទាវឧត្តមស្រីឯក2នាក់ទៀតនោះបាទគឺមានន័យថានារីមានពាក់កាយ3ដល់2 3នាក់ទៀតដែលបាននៅក្នុងក្រសួងការពារជាតិបាទអរគុណលោកដារុនដែលបានធ្វើសេចក្តីរាយការណ៍បាទអរគុណបាទអរគុណសូមជម្រាបលាបាទសូមជម្រាបលាបាទទស្សនិកជនឥឡូវនេះសូមងាកបញ្ជាអារម្មណ៍ព័ត៌មានដែលតាក់ទិនទៅនឹងសកម្មភាពមនុស្សធម៌វិញម្ដងគឺកម្មវិធីមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាដែលមានសម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនជាប្រធានបាទគឺថាសម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនបានឧបត្ថម្ភនៅថវិកានោះគឺចំនួន$13,000សហរដ្ឋអាមេរិកជូនទៅដល់បងប្អូនខ្មែរអ៊ីស្លាមដើម្បីទិញដីសាងសង់តារាងបាល់ទាត់នៅស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជានៅរសៀលថ្ងៃទី12ខែកុម្ភៈឆ្នាំ2016នេះលោកជំទាវម៉ែននារីសុភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានទទួលស្វាគមន៍និងប្រគល់ថវិកាចំនួន$13,000សហរដ្ឋអាមេរិករបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនដល់បងប្អូនខ្មែរអ៊ីស្លាមដែលអញ្ជើញមកពីភូមិស្ទឹងស្លូតហៅរ៉ាមីដែលឃុំអ្នកលឿងស្រុកពីមរកខេត្តព្រៃវែងហើយសម្រាប់បងប្អូនខ្មែរអ៊ីស្លាមដែលចូលរួមនៅក្នុងឱកាសនោះក៏ទទួលបានការឧបត្ថម្ភម្នាក់$10,000រៀលផងដែរហើយការឧបត្ថម្ភថវិកាមនុស្សធម៌នេះគឺធ្វើឡើងបន្ទាប់ពីបានមានការស្នើសុំថវិការបស់បងប្អូនខ្មែរអ៊ីស្លាមដើម្បីទិញដីសាងសង់តារាងបាល់ទាត់យុវជនខ្មែរអ៊ីស្លាមសម្រាប់ការហាត់ប្រាណដើម្បីសុខភាពនិងវឹកហាត់ដើម្បីចូលរួមប្រកួតនៅតាមបណ្ដាខេត្តនានាបងប្អូនខ្មែរអ៊ីស្លាមបានសម្ដែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះទឹកចិត្តសន្តោសប្រណីរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនដែលមិនប្រកាន់ជាតិសាសនាពណ៌សម្បុរនិងនិន្នាការនយោបាយអ្វីឡើយនឹងបានសូត្រធម៌ជូនពរសម្ដេចគតិព្រឹទ្ធបណ្ឌិតសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសារសូមប្រកបតែនឹងពុទ្ធពរទាំង5ប្រការរបស់ព្រះអាឡោះកុំបីខានឡើយបាទយើងឃើញថាឲ្យតែមានសុខសន្តិភាពហើយគឺអ្វីក៏អាចកើតមានឡើងដែរកញ្ញាសេពើពីមុនមកយើងឃើញតែសកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាជួយទៅដល់ជនដែលជួបនៅការខ្វះខាតទុរភិក្សដែលកើតឡើងប៉ុន្តែឥឡូវពេលនេះគឺកាកបាទក្រហមបានប្រគល់លុយដើម្បីទិញតារាងបាល់ទាត់សម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋនឹងលេងកំសាន្តដើម្បីជាការហាត់ប្រាណសុខភាពផងដែរបាទល្អមែនតើបាទទស្សនិកជនឥឡូវនេះរឿងមួយទៀតក៏ទាក់ទិនទៅនឹងសកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាដែរគឺសម្ដេចគតិព្រឹទ្ធបណ្ឌិតបានឧបត្ថម្ភប្រចាំឆ្នាំជូនទៅដល់អង្គការគ្រួសារថ្មីបាទនិងអង្គការសង្គ្រោះជនអស់សង្ឃឹមនារសៀលថ្ងៃទី12ខែកុម្ភៈឆ្នាំ2016នេះគឺសម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនតាមរយៈលោកជំទាវម៉ែននារីសុភ័ក្រអគ្គលេខាធិការរងទី1បានឧបត្ថម្ភថវិកាប្រចាំឆ្នាំជូនអង្គការគ្រួសារថ្មីនិងអង្គការសង្គ្រោះជនអស់សង្ឃឹមដែលក្នុងអង្គការនីមួយៗទទួលបាននូវថវិកា20លានរៀលគួររំលឹកផងដែរថានេះគឺជាឆ្នាំទី5ដែលកាកបាទក្រហមកម្ពុជាឧបត្ថម្ភអង្គការគ្រួសារថ្មីនិងជាឆ្នាំទី4សម្រាប់អង្គការសង្គ្រោះជនអស់សង្ឃឹមផងដែរបាទចា
Chắc là lấy dân nghe được chạp rằm mầm vì cả lực lang rồi bọn mình trai nơi mùa lực than khi tha bà lực lang tha mình trai thằng mùa lực than rồi chỉ mình trai không sẵn cắt chỉ đào nó cha tay tại ở phía khác miền cả bằng con ở phía smoke smile nên ở cả mình chất đào là chia bọt hơi nơi nông nút cứ trai tay cài luôn chia bọt toán cha làm mấy thứอย่างná áo chia bọt miền cả dối cha mà này tha dốiบำราประชาชนอภิจัดดำไปเอาสะสมตัวเชียมันไตรได้มีเพียบสมัครตรังโครงการบำราประชาชนนึ่งบำราจิตอย่างประกาศจากนี้คือจิการเลือกลางจากการเลือกลางโดยการสังกัดงนปีสำนักประชาชนได้บรรลุตัวมในโครงการมันไตรในสลาคมสังกัดได้มันยกจิตตุกดะจำพวกประชาชนได้มกรกสิบาสาธิระในที่นู้ให้มันมีลุยกะสุขลาเตไอกษานุคือมันงี้หนึ่งเช่นจิตตพรลอยหาเดินดีหายชีดามชอมในทั่วเอาไปเชื่อปรอดมันความโตบัดบังจุ่มเนื้อโดยปรอดมันเป็นจัดเนื้อตรงเวอร์มวยจุ่มเนื้อระบบมันไตรบำราเสวาสาธิรณะในตามพุ่มคมสังกัดจะให้ครองนู้ไอดำเดียงสารุนได้เจอสมาชิกคณะกรรมการกันดาคณะปะประยุนกัมพูชีหนึ่งชีอนุประเทศตีมวยคณะปุ่งเรื่องมูลทันกรงตะขมาบานสังกัดงนยังโดยชนะในขนมเอาไปที่ประกาศสิ่งใดสำหรับการสำรวจหนึ่งใต้ตั้งคณะปุ่งเรื่องมูลฐานโดยมีการโชว์ร่วมปีอภิบาลกรงตะขมาหนึ่งมนตรีนี่จะทำเส้นเตี้ยในกรงตะขมาไอ้ดำมาเป็นเจ้าท่าประสันบ้ามนตรีเปียปอนแต่หนึ่งการบังกอพิบสมกสมายมันเป็นจัดปีสำนักประชาประวัติโดยแค่กอกยกเลยยกกะเติบโตไอ้กษาอ้อยคือเตอแต่การครูนเชื่อบันตวันหายเตอโตอย่างน่าบ่มราที่ไอ้อภิจัดสะสมชีมันไตรเดสมาตรังบำราวิเชียจุนนึ่งบำราชีดยางประกาศหายอภิบาลแคดอภิบาลกรงตะขมาโลกเฮงเทียมกบาลจุ่มรุ่งรอลมันไตรในตามมูลฐานพิเศษคือมันไตรตามสังกัดยางประมวยกรงตะขมาเตรยุตุกดะเอาบานผู้บำพอดโครงการบำราวิเชียปรอดบานหลอภาษาชีเวียงได้คาดในรอตุ่มรุ่งอำเภอปกรลุยนามวยได้ชีเมรุกบังกอเอาประชาชนรัฐอัพคณะปะประชาชนกัมพูชีหาส่งจุดเรียบท่าในกรงตะขมาคือมีตุ่มห่มจากตุ่มห่มได้เนื้อดาวแต่ตุ่มห่ม30 มวยขณะสัญญา78 กิโลเมตรกว่าหนึ่งมีประมวยสังกัดสมาหนึ่ง38 ภูมิมีประชาชนรัฐรุ่นเนื้อจำนวน1,570 ครัวซาแต่มีมนุษย์สรบจำนวน74,273 เนี่ยสมาหนึ่ง90% คณะสัญญาดับเพียร้อยได้มีมุกระบอจมบ้องกลายปีวิสัยกสิกรรมหนึ่งประมูลคณะสัญญา90%มีมุกระบอจมบ้องขนมวิสัยกสิกรรมจ้ะบาทออกกุลกันอย่างสเปอร์บาตุสเนกจุนจีดีกรุ๊ปในเวกรอยยืนหนึ่งมีนปอดมีนจุ่มเรียบจูนจีบันต้อปนแต่ขณะเป็นนิสมอนุญาตสมราบบนเตสันบา